The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda បងប្អូនកុមារពិតជាត្រូវប្រឹងប្រែងប្រើប្រាស់សម្លេងឲ្យបានល្អធ្វើយ៉ាងណាឲ្យខូចទាំង3ពេញចិត្តហើយគោះប៊ូតុងយកពួកគេធ្វើជាកូនក្រុមជាការពិតបើគ្រាន់តែនិយាយគឺងាយស្រួលណាស់តែការអនុវត្តវិញបានពិបាកយ៉ាងណាត្រូវតែប្រឹងឲ្យអស់ពីសមត្ថភាពតែម្ដងនៅក្នុងពេលនេះគឺដល់វេនកុមារាមួយរូបអាយុ13ឆ្នាំមានស្រុកកំណើតនៅខេត្តតាកែវស្ថានភាពជីវិតរបស់កុមារាមួយរូបនេះគឺកំសត់គ្រាន់បើជំរាបសួរខ្ញុំបាទឈ្មោះថាបូរ៉ាសប្ដងខ្ញុំរស់នៅភូមិសំសងកំសល់ទីសង្កាត់បឹងទំពុនខេត្តមានជ័យរាជធានីភ្នំពេញសប្ដងខ្ញុំរៀនថ្នាក់ទី7នៅសាលាវិទ្យាល័យហ៊ុនសែនបុរាណីផ្សារដើមកៅខ្ញុំមានអាយុ13ឆ្នាំខ្ញុំមានបងប្អូនចំនួន3នាក់ស្រី2ប្រុស1ខ្ញុំជាកូនបើយេអបអរសាទរបូរ៉ាដែលបានចូលទៅវគ្គ The Blind Audition បាទសប្បាយចិត្តអត់សប្បាយចឹងនេះសប្បាយចិត្តអត់សប្បាយសប្បាយចិត្តអត់សប្បាយបាយអត់យេប៉ាម៉ាមែនពូទៅពូហើយចាំប៉ាម៉ាអត់មកហ៎ប៉ាម៉ាគាត់ប៉ាខ្ញុំស្លាប់ម៉ាក់គាត់មានគ្រួសារថ្មីអូចូលរួមសោកស្ដាយពូទោសណាមិនដែរឲ្យចុះប៉ាម៉ាក់មានបាត់ដឹងបូរ៉ាមកប្រឡងអត់ចុះម៉ាក់ដឹងម៉ាក់ដឹងហើយគាត់ថាមិនទៅគាត់ជំរុញថែមគាត់ជំរុញមកពីផ្ទះអញ្ចឹងហ៎ពេលដែលនៅឆ្ងាយពីម៉ាក់ខ្ញុំមានអារម្មណ៍ថាអន់ចិត្តព្រោះពេលដែរទៅណាមកណាគ្មានគាត់ហើយឃើញគេមានម៉ាក់អោបនឹងសប្បាយដែលខ្ញុំគ្មានម៉ាក់ដូចគេតែឥឡូវចេះឥឡូវប៉ាគាត់បានទៅសុខហើយណោះហើយម៉ាក់មានអូនមានអីក៏ចាំមើលដែរហើយយើងមានពូខាងពូម៉ាក់ជីអីនៅផ្ទះណោះដល់កំឡុងចិត្តមានបងស្រីពីរនាក់ដល់កំឡុងចិត្តអញ្ចឹងយើងធ្វើមិនរឹងមាំអូខេប្រឹងបង្ហាញប្រាប់ចាស់សនិកជនថាបូរ៉ារឹងមាំអត់មានបានម៉ាក់នៅជាមួយមានតែបងស្រីស្រីមានតែពូមានអាយីក៏យើងរឹងមាំយើងអាចធ្វើបានយើងមានសមត្ថភាពអូខេធ្វើបានអត់មកទៅបាទខ្ញុំដឹងថាខ្លួនឯងចូលចិត្តជ្រៀងតាំងពីថ្នាក់ទី3ហើយខ្ញុំបច្ចេកទេសស្រឡាញ់វិស័យសិល្បៈខ្លាំងមែនតើអូអើខ្ញុំ3ខុចបតុងរបស់ខ្ញុំឲ្យបានចាជុំក៏ឲ្យបានបតុង3ហ្នឹងណាធ្វើបានអត់បងណាធ្វើបានអត់បានបានថតស៊ូស៊ូធ្វើបានស៊ូស៊ូធ្វើបានស៊ូស៊ូតោះឥឡូវយើងដាក់ដៃមួយ1 2 3យេចេញដំណើរតោះស៊ូស៊ូបងខ្ញុំនឹងតាំងចិត្តឲ្យបានខ្ញុំប្រកាសថាខ្ញុំបច្ចាក្លាហាននៅលើឆាកស៊ូស៊ូសួស្ដីបូរ៉ាបាទមេសួរអូខេដល់ពេលហើយណានេះណាអូខេត្រៀមខ្លួនហើយនៅហើយគូតអុយពីអុយពីអូខេយ៉េសអូខេត្រៀមខ្លួនហើយនៅហើយអូខេជឿជាក់ធូរអត់ធូរបានយ៉េស 100% អូខេតាស់ណាស់ឡាបូរ៉ាមួយតាស់
នេះតងអើយទុកទូនទួនគ្នាខ្លួនអើយកុំព្រីក្នុងលោកធំធេងជីវិតបួយបួយដោយចាល់បងចាយខ្ញុំញុំស្រ័យត្រង់បាហែកមិនលែងប៉ុន្មានហើយមកពីខេត្តក្រុងណាដែរបាទយាយកុំអោយពូហត់ចាំញុំភីវកខ្លួនឯងអឺជំរាបសួរញុំឈ្មោះថាបូរាញុំសប្ដថ្ងៃញុំរៀននៅថ្នាក់ទី7នៃសាលាវិទ្យាល័យហ៊ុនសែនបូរនីផ្សារដើមស្កូវសប្ដថ្ងៃញុំរស់នៅភូមិសំសងកុសល2សង្កាត់បឹងទំពុនខេត្តមានជ័យរាជធានីភ្នំពេញចុះអឺស្រុកកំណើតស្រុកកំណើតនៅភ្នំពេញនេះតែម្ដងឬក៏នៅអឺស្រុកកំណើតញុំនៅខេត្តតាកែវតាកែវអូយតាកែវជាទឹកដីចាស់បុរាណតាកែវនេះជាមានម្ហូបឆ្ងាញ់ប្រហែលមុខច្រើនណាស់បងច្រើនមែនតើតែពិសេសពិសេសតែគេល្បីហ្នឹងត្រូវហ៎មើលមើលដឹងហ៎ដឹងហ៎មានអីគេជួនកាលខ្លាំងជាងគេគឺមកកងយ៉ាហើយនឹងពងទីកូនមែនទេបងប្អូនអូយគ្រប់ត្រឹមមែនតើគ្រប់ត្រឹមអូយលើកបတ်ចម្រៀងមកសាកសំនឹងខ្លួនតែម្ដងសាកសំមែនតើបបានឲ្យភីមធម្មតាអូខេបងចារចាបរាធ្វើបានល្អមែនតើនិយាយទៅបើសិនជាបងកំគោះប៊ូតុងបែរមកអត់មានគិតថាជាក្មេងប្រុសទេបាទគឺប្រកបជាគិតថាក្មេងស្រីហើយនេះគឺជា talent មួយដែលកម្រមែនតើនៅក្នុងគេហៅថាសំឡេងស្រីនៅក្នុងខ្លួនមនុស្សប្រុសគឺមានតិចមែនតើហើយជាពិសេសបើសិនជាមានហើយគឺគាត់អាចគេហៅថាប្រែប្រួលបានច
ច្រៀងបាត់ស្រីក៏បានច្រៀងបាត់ប្រុសក៏បាននិយាយទៅជាក់ស្ដែងបុរាអាចច្រៀងបាត់ប្រុសក៏បានដែរមែនអត់បាទអរគុណច្រើនបងចាហើយជាពិសេសមួយទៀតគឺការប្រើប្រាស់កលុកកលក្ខនឹងអឿនបើសិនជាយើងគ្មានសមត្ថភាពក៏យើងធ្វើអត់បានដែរអញ្ចឹងបាត់ច្រៀងមួយបាត់មិញហ្នឹងបើយើងនិយាយទៅដង្ហើមនៃការប្រើប្រាស់គឺរបៀបគេហៅដើរដករបៀបការឈឺចាប់របៀបកំសត់អញ្ចឹងណាអញ្ចឹងទៅតែបុរាអាចធ្វើបានបុរាអាចយកអារម្មណ៍នឹងយកមកប្រើបានព្រោះយើងនៅក្មេងមែនតើប៉ុន្តែពិតជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបញ្ចេញសមត្ថភាពថ្ងៃនេះបងសរសើរនៅលើការបញ្ចេញសមត្ថភាពរបស់ក្មួយអរគុណច្រើនអរគុណនិយាយទៅមិញគូបតង់មកគឺភ្ញាក់ផ្អើលខ្លាំងមែនតើដូចមិញកញ្ញានិយាយអញ្ចឹងថាមិញស្មានតែក្មួយជាស្រីចាសំទោសណាអូខេហើយមិញអត់មានពាក្យអីនិយាយខៅពាក្យថារំភើបជាមួយក្មួយខ្លាំងមែនតើហើយមានភាពខ្លាំងខ្លាំងមែនតើអូខេបើសិនជាក្មួយមកធីមមិញនឹងបណ្ដោះម្ដាលបន្ថែមទៀតឲ្យកាន់តែល្អបាទអរគុណច្រើនមិញបើសិនជាអត់បានគូបតង់គឺស្ដាយស្ដាយសមត្ថភាពដែលល្អរបស់បុរាអញ្ចឹងគឺមីងចង់បានបរាមកធ្វើជាកូនក្រុមរបស់មីងឈប់មីងកញ្ញាមីងកញ្ញាឈប់និយាយព្រះអត់មានគីឡូទេចាអត់មានគីឡូទេយើងបត់ស្រែកបត់បែបសម័យចាទុកឲ្យខាងនេះគេដូចគ្នាចាដូចគ្នាឈប់និយាយចាអត់មានគីឡូបរាពូឥឡូវចាតារាសម្ដែងកុនណែរឿងខោលរឿងល្បីខ្លាំងហើយពូជាតួឯកមិនងាយទេតួឯករឿងកុនភាគមួយមកងាយបូរ៉ាតំណែងតួឯកណាតំណែងតួឯកមួយគេក្តាប់ជាប់នឹងដៃអត់ងាយប្រឡែងឲ្យអ្នកណាទេអើយចុះខ្ញុំមិនមែនអាមតៈណាគាត់បានតួឯកគាត់យកទុកតែគាត់ទេអត់ឲ្យបូរ៉ាទៀតទៅបូរ៉ាគ្នាពេញរូបពេញរាងអត់ឲ្យបូរ៉ាទេអត់ឲ្យគាត់តែបានធ្វើតួឯកមកហើយសំខាន់ចេះសំខាន់មកប្រឡងជំនៀងទេគេនិយាយពីការច្រៀងអញ្ចឹងហ្នឹងហើយបើថាប្រឡងជំនៀងចូលវិញខ្ញុំទាញយកខែផលមកខ្ញុំអត់ទៅវាក់តួទេអត់ទៅឥឡូវចង់មិនអូអេអាយ៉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 ាមិនលើមិនថាឥឡូវមិនលើនេះឥឡូវម៉ាអូខេហើយខ្លួនឥឡូវនេះពូហើយនឹងមីងគឺបានពេញចិត្តទៅលើបូរ៉ាហើយបាទអរគុណអញ្ចឹងសំខាន់ការសម្រេចចិត្តគឺនៅលើក្មួយតែម្នាក់គត់សូមធ្វើការសម្រេចចិត្តតែគ្នាអត់តចង់ដើរម៉ូតដូចបងឯងគិតទេណាតោះរៀនប្រខែមកជីកផ្សេងទៅពេលណាក៏អាចដើរបានហ្នឹងអីអរគុណច្រើនមួយដែលមកកាន់ធីមកញ្ញាហើយឥឡូវអ្នកមើលពូពេញចិត្តខ្លាំងមែនតើណាខូចចិត្តអត់សួរពូមើលពូខូចចិត្តអត់អីទេកូនអីទេអើកូនអីសួរណាធីមគេយើងអូខេស្វាគមន៍មកកាន់ធីមកញ្ញាអរគុណច្រើនបូរ៉ាណាចឹងប្រឹងប្រែងអូខេស៊ូស៊ូចាណោះអរគុណបងបងពូពូគាំទ្រចាអរគុណចាអើយខ្ញុំខំសម្ដែងអស់ហ្មងនេះអើយយេយេនេះហ្មងយេយេខ្ញុំពិតជារំភើបចិត្តដែលខ្ញុំបានគូប៊ូតុងជ្រើសរើសយកក្មេងប្រុសម្នាក់នេះជាកូនក្រុមរបស់ខ្ញុំ
ឲ្យខ្ញុំជឿថាបូរានឹងមានអ្វីដែលប្លែកៗសម្រាប់ការប្រកួតប្រជែងមួយនេះចាខែតសាខ្លួនខែសុខភាពផងដែរឥឡូវយើងចូលធីមកាយាអកណោបងឯនេះគឺលយមែនតើលយគួយស្រឡាញ់ The Voice Kids Cambodia រដូវកាលទី3